ឯកឧត្តមកាត់ទើមហាម៉ាត់ណូស្រីរដ្ឋលេខាធិការក្រសួងទេសចរនិងជាអនុប្រធានគណៈកម្មការប្រយុទ្ធប្រឆាំងគ្រឿងញៀនក្រសួងទេសចរតំណាងឯកឧត្តមសុកសុកេនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាប្រធានគណៈកម្មការប្រយុទ្ធប្រឆាំងគ្រឿងញៀននៃក្រសួងទេសចរបានអំពាវនាវដល់សាធារណជនមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធម្ចាស់ស្ថាគារផ្ទះសំណាក់ភោជនីយដ្ឋានក្លឹបកំសាន្តខារ៉ាអូខេសូមចូលរួមក្នុងយុទ្ធនាការរបស់រាជរដ្ឋាភិបាលក្នុងការទប់ស្កាត់និងលុបបំបាត់ចំពោះបញ្ហាគ្រឿងញៀនក្រមប្រធានបទសម្អាតចោដើម្បីឲ្យទឹកថ្លាពេញផ្ទៃបឹងឬការសម្អាតផ្ទះយើងការអំពាវនាវនេះធ្វើឡើងក្នុងឱកាសដែលឯកឧត្តមបានអញ្ជើញចូលរួមក្នុងសិក្ខាសាលាផ្សព្វផ្សាយអប់រំពីគ្រោះថ្នាក់នៃគ្រឿងញៀនក្នុងវិស័យទេសចរខេត្តពោធិ៍សាត់ដែលបានប្រារព្ធធ្វើនៅសាលាខេត្តនាព្រឹកថ្ងៃទី4ខែកក្កដាឆ្នាំ2024ដោយមានការអញ្ជើញចូលរួមពីលោករុនសារីអភិបាលរងខេត្តលោកឧត្តមសេនីយ៍ឯកថោងសុគន្ធាអគ្គលេខាធិការរងនៃអគ្គលេខាធិការដ្ឋានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនព្រមទាំងមានការចូលរួមពីលោកលោកស្រីតំណាងមន្ទីរអង្គភាពនានាជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធម្ចាស់អាជីវកម្មសន្តាគារផ្ទះសំណាក់ក្លឹបកំសាន្តខារ៉ាអូខេនិងភោជនីយដ្ឋានមួយចំនួនទៀតអាយ៉ាដំបានសង្កត់ធ្ងន់ថាចំពោះបញ្ហាគ្រឿងញៀនជាបញ្ហារួមដែលផ្ដើមចេញពីយើងម្នាក់ៗក្នុងប្រធានបទខាងលើនេះមានន័យថាដើម្បីចូលរួមក្នុងការទប់ស្កាត់ការប្រើប្រាស់និងការជួញដូរគ្រឿងញៀនខុសច្បាប់ចាប់ផ្ដើមពីមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធជាគំរូក្នុងការធ្វើតេស្តរហ័សរកសារធាតុញៀនតាមរយៈទឹកមូតហើយបើលទ្ធផលវិជ្ជមានត្រូវបណ្ដេញចេញពីក្របខ័ណ្ឌដោយមិនលើកលែងនោះឡើយក្រៅពីនេះរាជរដ្ឋាភិបាលបានបង្កើតកម្មវិធីទូរស័ព្ទដៃអេបណូដ្រកដើម្បីបង្កលក្ខណៈងាយស្រួលដល់ប្រជាពលរដ្ឋក្នុងការទទួលព័ត៌មានទាក់ទងនឹងបញ្ហាគ្រឿងញៀនហើយក៏អាចរាយការណ៍ជូនសមត្ថកិច្ចតាមរយៈទូរស័ព្ទនេះផងដែរឯកឧត្តមកាត់ទើមហាម៉ាត់ណូស្រីសូមអោយលោកស្រីដែលបានអញ្ជើញចូលរួមក្នុងសិក្ខាសាលាថ្ងៃនេះចូលរួមទាំងអស់គ្នាក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី9ឲ្យបានសកម្មនិងត្រូវចូលរួមអនុវត្តបទបញ្ជាលេខ01បបរបស់រាជរដ្ឋាភិបាលចុះថ្ងៃទី20ខែកុម្ភៈឆ្នាំ2024ស្ដីពីការដាក់ចេញវិធានការមើងម៉ាត់ក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់នៅតាមក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិចំពោះម្ចាស់អាជីវកម្មណាអនុវត្តមិនបានត្រឹមត្រូវតាមច្បាប់ស្ដីពីទេសចរនិងច្បាប់ស្ដីពីការត្រួតពិនិត្យគ្រឿងញៀននិងត្រូវអនុវត្តវិធានការរដ្ឋបាលសូមទាញយកកម្មវិធីទូរស័ព្ទដៃអេបណូដ្រកដើម្បីងាយស្រួលក្នុងការរាយការណ៍និងទទួលព័ត៌មានទាក់ទងនឹងបញ្ហាគ្រឿងញៀននិងសូមបន្តអនុវត្តតាមទិសស្លោក3មិន1រាយការណ៍3មិនគឺមិនពាក់ព័ន្ធមិនបន្ធូរបន្ថយមិនអន្តរាគមនិង1រាយការណ៍គឺរាយការណ៍ជូនសមត្ថកិច្ចនៅពេលឃើញសកម្មភាពគ្រឿងញៀនគ្រប់ទីកន្លែង